មេតាតាបែបនេះបើថាបានគៀវចំហុយបែបអញ្ចឹងយកមកញ៉ាំបងប្អូនហើយមិនដឹងថាឆ្ងាញ់មិនទេហើយថ្ងៃនេះក៏មកមករៀងចាស់ដៃទៅយកបងប្អូនណាស់មិនថាជាប្រភេទនំប៉ាវសៀវម៉ៃឬក៏គៀវចំហុយឬក៏ជាប្រភេទហាកៅអីយកបងប្អូនណាស់មើលទៅតំណងញ៉ាំខ្លាំងមែនតើបងប្អូនមិនថាគៀវចំហុយឬសូម្បីតែប្រភេទគៀវចៀនឬក៏គៀវដែលចៀនមានពងមាន់ពីលើហ្នឹងក៏គេមានដែរបងប្អូនហើយបើនិយាយពីស៊ុបគៀវវិញកាន់តែថាបានហត់ក្តៅក្តៅដាក់ជាមួយនឹងទឹកស៊ុបអញ្ចឹងគឺកាន់តែតំណងថែមទៀតហើយពេលដែលយើងកំងមកហ្នឹងគឺគេមានមកជាមួយនឹងទឹកជ្រលក់ឲ្យយើងសម្រាប់ជ្រលក់ដែរហើយអានេះគឺជាប្រភេទញោមគៀវបងប្អូនគឺញោមទៅតែលើកទី1ដែលបានសាក់អញ្ចឹងគឺរសជាតិគឺថាប្លែកខ្លាំងមែនទែនបងប្អូនដែលធ្លាប់តែថាញោមបែបគ្រឿងសមុទ្រអីផ្សេងផ្សេងប៉ុន្តែលើកនេះបែបញោមគៀវម្ដងហើយមានមកជាប្រភេទសាច់អាំងហើយនឹងជាប្រភេទនំប៉ាវអត់ស្នូលបងប្អូនណាអានេះគេមានមកជាមួយនឹងទឹកជ្រលក់របស់គេថែមទៀតមើលទៅគួរតំណងញ៉ាំខ្លាំងមែនទែនហើយឥឡូវនេះអត់ចាំយូរទេបងប្អូនខ្ញុំចាប់ផ្ដើមញ៉ាំសងលងប៉ាវមុនគេបងប្អូននិយាយថាគាត់ដាក់ចូលមកដល់ម៉ាត់ទៅសាច់ម្សៅរបស់គេមានអារម្មណ៍ថាទន់ល្មើយខ្លាំងមែនទែនក្នុងនោះគឺមានជាប្រភេទស្នូលសាច់ជ្រូកច្រាមនៅក្នុងនោះដែលថាញ៉ាំទៅជក់មាត់ហ្មងជាមួយនឹងទឹកជ្រលក់របស់គេហល់ៗនោះហើយនេះវិញគឺជាសៀវម៉ៃបងប្អូនសៀវម៉ៃសាច់ជ្រូកគេដាក់ស្នូលសាច់ជ្រូកនៅខាងក្នុងនោះហើយបើថាមួយម៉ាត់ណាក៏ថាមានអារម្មណ៍ថាគេធ្វើមកបើថាវាទន់ណាស់បើយើងបានញ៉ាំក្តៅក្តៅអញ្ចឹងទៀតគឺថាកាន់តែឆ្ងាញ់ហ្មងបងប្អូនបើថាសៀវម៉ៃនេះគឺខ្ញុំចូលចិត្តញ៉ាំខ្លាំងមែនទែនហ្មងហើយជ្រលក់ជាមួយនឹងទឹកជ្រលក់សោះរបស់គេហល់ៗនោះថែមទៀតបើថាហល់ចាប់ដាតហ្មងហើយបើថាមួយនេះវិញហ្នឹងគឺជាគៀវចៀនណាបងប្អូនគៀវចៀនបើថាមិនធ្វើចាក់ចំហុយមានណាគេមានឥឡូវហ្នឹងគឺមានចេញដល់ចៀនទៀតដែរឥឡូវហ្នឹងមិនថាជាប្រភេទគៀវចៀនណាបងប្អូនសូម្បីតែចៀនជាមួយនឹងពងមាន់ហ្នឹងក៏គេមានដែរហើយបងប្អូនឃើញតែអញ្ចឹងគិតថាថ្លៃមួយចានត្រឹមតែ10000ទេបងប្អូនគៀវចៀនគឺគៀវពងមាន់ហ្នឹងមួយចានត្រឹមតែ10000ទេមួយឈុតរបស់គេហ្នឹងក្នុងមួយចានហ្នឹងមាន8គ្រាប់អញ្ចឹងដល់ពេលច្រើនមុខអញ្ចឹងពេលទៅខ្ញុំមិនដឹងថាញ៉ាំមួយណាຕົកមួយណាឲ្យបងប្អូនបើថាសិតតែឆ្ងាញ់ហើយនេះគឺជា menu ដែលគាត់លក់ដាច់ប្រចាំហាងរបស់គាត់ហ្នឹងបងប្អូនគឺជាហាកៅហ្នឹងដែរនៅក្នុងហ្នឹងគេមានដាក់ snow pokey ហើយបើថាសបកវាខាងម្សៅខាងក្រៅហ្នឹងបើថាទន់ល្មើយខ្លាំងមកបងប្អូនហើយខ្ញុំចូលចិត្តញ៉ាំមែនតើដល់ថាមានសភាពទន់ហើយឈ្ងុយគ្រឿងនៅខាងក្នុងហ្នឹងអូបងប្អូនឲ្យញ៉ាំអត់ចេះធុញហ្មងបងប្អូនចង់ញ៉ាំមែនហ្នឹងអាចកំងពីកន្លែងគាត់បានក៏អត់មានភ័យគេបងប្អូនមានតែលេខទូរស័ព្ទហើយនិង Telegram ដែលបងប្អូនអាចតាក់ទងទៅទិញគាត់បានណាកន្លែងគាត់ហ្នឹងឈ្មោះគៀវសាន់តុងបងប្អូនគេបើកតាំងពីម៉ោង7ព្រឹករហូតដល់ម៉ោង2យប់ហើយបងប្អូនក៏អាចទៅញ៉ាំដល់ទីតាំងហាងគាត់បានដែរនៅលើផ្លូវ498ហើយនៅផ្សារដើមកើចំការមនយើងហ្នឹងហើយនៅទល់មុខនឹងសាលា Western ហ្មងអញ្ចឹងទៅបងប្អូនអាចទៅញ៉ាំដល់ទីតាំងគាត់បានអញ្ចឹងចង់ទៅញ៉ាំម៉ោងណាអីក៏បានដែរបងប្អូនណាបើថាចង់លឿនអីដូចខ្ញុំញ៉ាំនៅផ្ទះអីហ្នឹងក៏ម៉ងតាមលេខទូរស័ព្ទរបស់គាត់ហើយគាត់ដឹកមកដល់ផ្ទះមកមុខហូបកន្លែងគាត់មានច្រើនមុខហ៎បងប្អូនហើយបើថាប្រភេទនំប៉ាវវិញមានតាំងពី Snow Terrain Snow ពងទាប្រៃឬក៏ Snow អីផ្សេងផ្សេងទៀតបងប្អូនអាចមើល menu របស់គាត់បានអញ្ចឹងសូមញ៉ាំសិនហើយវីដេអូមានតែប៉ុណ្្នឹងទេ Bye